កូនកាន់តែធំតែក៏មើលស្ទាយតែខ្លួនកងច័ន្ទស្រីមុំប្លែកគ្រប់ពេលចឹងដឹងកម្រងរូបភាពស្អាតស្អាតប្លែកខ្លាំងយ៉ាងណានោះសូមទស្សនាបន្តជាមួយនឹងខ្ញុំភ្នំពេញដូចសព rowData តារាសម្តែងស្រីនៃជាពិធីការនេះអ្នកនាងកងច័ន្ទស្រីមុំដ៏មានប្រជាប្រិយភាពនៅក្នុងមជ្ឈដ្ឋានសង្គមប្រទេសយើង តែតែទទួលបានស្គាល់ក្នុងជ្រាបយ៉ាងច្បាស់ថាអ្នកម៉ាក់ម៉ូម៉ូជាចិត្តប្រប្រើប្រាស់របស់ប្រេនប្រេនពេញនិយមតនសម័យជាមួយនឹងស្ទាយផ្លែករបស់នាងមិនដែលជន់គនគ្នាម្ដងណាឡើយចេះស្ដែងតាមរយៈរូបភាពដែលភរិយាលោកសីហាគេសង្កេតឃើញថាបានធ្វើឲ្យមហាជននិងអ្នកគាំទ្រជាច្រើនមានការភ្ញាក់ផ្អើលជាច្រើនៗជាមួយនឹងរូបភាពកាន់តែផ្លែកជាមួយនឹងការឆ្នៃប្រដិត ដែលមិនជន់គ្នានឹងមិនដដដែរដដែរមិនថាមុតសក់ស្ទើតបតែងក្នុងការផាត់មុខជាពិសេសនោះមុតសំនៀងពែផ្លែទៀតនោះបានជ្ររញឲ្យតារាស្រីរូបនេះមានការចាប់អារម្មណ៍កាន់តែខ្លាំងពីសំនាក់មហជនយ៉ាងណាមិញបងវាយអារម្មណ៍ព្រៃមិត្តអ្នកអានជីកកាយនៅរូបបណ្ចាប់បណ្ដុំរូបភាពរបស់តារាស្រីរូបនេះជាមួយនឹងមុតសំនៀងពែដែលមានសកម្មភាពបែបផ្លែផ្លែ ជាមួយនឹងស្ទាយតែងខ្លួនក្នុងការតុបតែងខ្លួនថ្មីជាប្រចាំនិងសិស្សសិង្ហបានតតួការកោសសក់ចាប់អារម្មណ៍ពីអ្នកគント ्रोल នាងផ្ទាល់តែម្ដងជាពិសេសនោះគឺសម្រាប់នាងនៅតែស្អាតក្រមុំក្រមុំសម្ខាស់តែម្ដងចាប្រិមត្តនឹងហាយថាអ្នកនាងគង់ច័ន្ទស្រីមុំបន្ទាប់ពីៀបការរួចក៏តតួបានកូនស្រីជាចំណងដៃហើយគិតមកដល់ពេលនេះគឺកូនមាន រុករៀងធំទៅហៅប៉ុន្តែបាននិយាយពីសម្រាប់អ្នកម្ដាយលោកវិវិញគឺនៅតែស្អាតហើយគ្មេងជាងវ័យផងដែរបើយើងក្រឡេកទៅមើលការតបតែងខ្លួនជាពិសេស style នៃការលេង mode សម្លៀកបែបនោះគឺឃើញថាអ្នកនាងកុងច័ន្ទស្រីមុំតែងតែលេង mode ស្អាតស្អាតប្លែកៗនិងតាក់ទាញខ្លាំងតែម្ដងគឺមិនដៃជន់ mode ណាមួយឡើយគឺយើងឃើញថាថ្មី style បង្ហាញនោះគឺប្លែកៗតែម្ដង ដែលមើលទៅហើយគឺពិតជាចាប់អារម្មណ៍ខ្លាំងនិងតាក់ទាញតាក់ទងទៅនឹងពោមីននេះក៏បានបញ្ចប់អរគុណព្រឹម្មិតដែលតែងតែនិយមគាំទ្រនៅលើ FB Delinyu របស់នាងខ្ញុំប្រសិនបើលោកអ្នកចង់បន្តទទួលបានពោមីនទ្វីថ្មីៗក្តីក្តៅផៃផ្លែកហើយត ոն ហេតុការណ៍នោះសូមជួយចុច Like Share និង Subscribe លើ Channel របស់នាងខ្ញុំផងដើម្បីបន្តទទួលបានពោមីនទ្វីថ្មីៗបន្ថែមទៀតមានពាក្យពេចសម្ដីត្រង់តាមមនសិម្មរំលោភក៏សូមខន្តីអភ័យទោសទុកជំនន់ផងដែរចា៎ សូមអរគុណក៏សូមជម្រាបលា